មានចេះប្រឡប់អីខ្ញុំចាសសួស្តីអរគុណនៅពេលនេះខ្ញុំមានជូនអ្នកនរគ្នាមកមើលបើប្រែស្រីមួយដល់សានធំរវល់វើយគឺថាសន្តដាំសិនទាំងអស់ខ្ញុំមិនចេះមើលនេះគេណែនាំឈ្មោះសិនខ្ញុំគិតកណ្ដាលសិនណាចាសសួស្តីអ្នកនរគ្នានៅពេលនេះខ្ញុំពីណាមកទីរៃថ្ងៃនេះខ្ញុំចង់ណែនាំពីកណ្ដាលលេខមួយទី5ប៉ែតែនេះខ្ញុំស្រីអ្នកប្រាប់ថាខ្ញុំមកខ្ញុំគិតជាកញ្ញាស៊ូណាមនិយាយព្រោះទីណាគេនិយាយដូចកណ្ដាលកម្មឯងគេចាសសួស្ដីដល់គ្នាខ្ញុំមកទីរ៉ៃខាងនឹងខ្ញុំដែលខាងនឹងមកទីរ៉ៃខ្ញុំនៅស្នាមបណ្ដាលេខតមូលគេនឹងខ្ញុំមកណែនាំបណ្ដាលេខមួយគឺថាសានធំហេតុដែរបើសានធំសានក្រៅមួយឯណាអត់នេះបានស្គាល់តាពីតែធំណាមិនចុះហើយនេះពេលនេះអ្នកខ្ញុំអត់មានខ្ញុំខ្ញុំមកស្ដាប់ប្រៃស្អីដល់ខ្ញុំគឺថាតែមែនទេហើយកាក់ដំណើរកំសាន្តនេះមែននឹងគឺថាអូគេដល់ហុសហុសមែនទេអូគេបើសិនជាតាខ្ញុំមកកម្ៅអីជឿតាមខ្ញុំតាគឺជាលាចំគេមានគេមានតាគ្នាយើងឯងកញ្ញាស៊ូណាមឃើញបាញ់ឆាប់មាន15អ្នកហើយនេះអូនេះចៃឆាប់ហ៎ចុះណៅទៀតត្រីតោះតាមបាត់ទៅអូបកអាមើលបកអាតំត្រីអត់ទៅអើយចូលកាមេរ៉ា Hello welcome back ខ្ញុំកាមេរ៉ាអ្នកនរគ្នា welcome back ញោមសេដាមកមើលមកខាងមកវិញត្រកនៅយ៉ាមកគេឈៀសទៅ welcome back មកคนตาปามนั่นเนี่ยเสื้อใส่ตาดจับฟีเสื้อซอสเต้นเหรออันนั้นเต้นเหรอmỗi trà mỗi em nữa đăng kênh ấy người ta đang học về kênh của tây ra nhìn nó cái móc cho họ khu nhỉ mấy năm từ đôi an không kì từ mấy bắt mười nhà đã lối vậy ឆាប់បានគូបងជុងលឿនៗអើយមានអាចេះខ្មែរនៅនឹងតែតែដៃពីរដងអឺជុកតែជុកតែបងមកអេងក៏បានអាហ្នឹងមានអាប្រកាន់ហ្នឹងអឺបងជុងអាយបើស្ដីឆ្នាំណាបានកដោច្រើនសាធុសាធុសាធុអើទៅគួអូខេជាញ៉ាយយ៉ាយយ៉ាយអីកាន់ទៅបួនមើលអត់ទេ